ក្នុងថ្ងៃនេះជីតិគ្រប់ថ្លែងចេញពីខេត្តកែបនៅថ្ងៃទី3ខែធ្នូឆ្នាំ2023សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាមានប្រសាសន៍ថាការផ្សព្វផ្សាយកម្ពុជាទៅកាន់ឆាកអន្តរជាតិជារឿងសំខាន់ណាស់ដើម្បីតេទាញទិសចរថ្លែងចេញពីខេត្តកែបនៅរសៀលថ្ងៃទី3ខែធ្នូឆ្នាំ2023សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងថាការផ្សព្វផ្សាយកម្ពុជាទៅកាន់ឆាកអន្តរជាតិ គឺជារឿងសំខាន់ណាស់ដើម្បីតក្កទេសទៅសជាមើលកាន់ប្រទេសកម្ពុជាការលើកឡើងបែបនេះបានធ្វើឡើងនៅក្នុងឱកាសដែលសម្តេចមហាបព្វជិះហ៊ុនម៉ាណែតអញ្ជើញជាអធិបតីប្រកាសបិទពិធីបុណ្យសមុទ្រលึกទី10នៅខេត្តកែបនៅរុស្ស៊ីថ្ងៃទី3ខែធ្នូឆ្នាំ2023ដែលបានប្រព្រឹត្តទៅដោយរលូនក្រោមទឹកធភាពសប្បាយរីករាយកក់ក្ដៅសម្តេចថាបតីហ៊ុនម៉ាណែតបានបញ្ជាក់យ៉ាងដូចនេះថា ចំណការលើកកំពស់កិត្តនាមរបស់ជាតិបង្កើតការចាប់អារម្មណ៍ក៏ដោយជាភាពជាជាចៈរបស់ប្រជាពលរដ្ឋហើយជាពិសេសស្ថានភាពដូចប្រទេសកម្ពុជាដែលធ្លាប់តែប្រវត្តិសាស្ត្រជាប្រទេសកាលសង្គ្រាមជាប្រទេសអស្ថិរភាពនៅក្រៅប្រទេសភាកចរានប្រវត្តិសាស្ត្រដែលនិយាយពីកម្ពុជាគឺភ្ជាប់ជាមួយសង្គ្រាមនៅវៀតណាមដែលកិត្តថាកម្ពុជាហើយបើគេស្គាល់គេស្គាល់ប៉ុលពតខ្ញុំប្រាប់គេគេមកពីកម្ពុជាគេឆ្លងក Colombie ប្រាប់គេថាមកពីកម្ពុជាគេអត់ស្គាល់ប្រាប់គេមកចិត្តគេស្គាល់តែបើខ្ញុំនិយាយពលពលគេស្គាល់ពេលឆ្នាំ90ជាងដែលខ្ញុំរៀននៅទីនោះតែឥឡូវនេះគឺគេស្គាល់គេស្គាល់កម្ពុជាខ្ញុំទៅពីច្រើនគឺអង្គរវត្តមួយគេដោយសារកាកផ្សព្វផ្សាយ ហើយសំខាន់បំផុតគឺដោយសារទេសចរចរណាស់ដែលបានមកកម្ពុជាហើយទៅឡប់ទៅវិញការខកស្ណារពីមាត់មួយទៅមាត់មួយនេះសំខាន់ណាស់ឲ្យគាត់ឃើញជាក់ស្ដែងទុកចិត្តជាក់ស្ដែងគាត់ថាមិត្តភក្តិគាត់មកហើយព័ត៌មាននិយាយមួយប៉ុន្តែជាក់ស្ដែងបានទៅដល់នេះគឺជាការសំខាន់នេះសក្តានុពលរបស់វិស័យទេសចរដែលយើងត្រូវលើកកម្ពស់ចំពោះសេដ្ឋកិច្ចជាតិ ហើយនេះហើយដែលយើងត្រូវຄິດຄំព្រោះទេសចរដូចខ្ញុំជិមិនត្រឹមតែកំណើនសេដ្ឋកិច្ចបង្កើតការងារជួយប្រជាពលរដ្ឋកាត់បន្ថយភាពក្រីក្រនោះទីប៉ុន្តែថែមទាំងផ្សព្វផ្សាយទៅដល់ប្រជាពលរដ្ឋនៅលើពិភពលោកអំពីកម្ពុជាប្រទេសដែលមានអរិយធម៌ខ្ពកពុះបាត់បូររោគរឹសប្រវត្តិសាស្ត្រយូរអង្វែងឲ្យស្គាល់និងតេយ៍ទាញ ទាំងទេសចរទាំងការវិទ្យុផ្សេងផ្សេងឲ្យមានភាពកក់ក្ដៅជាមួយយើង ជីមឹកនីនេះសម្តេចធិបតីហ៊ុនម៉ាណែតក៏បានប្រាប់ឲ្យខិតខំបង្កើតផលិតផលទេសចរណ៍ឲ្យបានច ral ដើម្បីតាកទៀងអ្នកទេសចរផងដែរសម្តេចធិបតីហ៊ុនម៉ាណែតបានលើកឡើងថាទេសចរណ៍មិនត្រឹមតែបង្កើនកំណើនសេដ្ឋកិច្ចនិងកំណើនការងារជូនប្រជាពលរដ្ឋកាត់បន្ថយភាពក្រីក្រនោះទេប៉ុន្តែថែមទាំងផ្សព្វផ្សាយតែដាប់ប្រជាពលរដ្ឋនៅលើពិភពលោកអំពីកម្ពុជាដែលមានអរិយធម៌ខ្ពង់ខ្ពស់វប្បធម៌រុងរឿងប្រវត្តិយូរអង្វែងនិងតាកទៀងទាំងទេសចរណ៍ កាវិនិយោគផ្សេងៗថែមទីផងសម្តេចថាបតីហ៊ុនម៉ាណែតបានឲ្យដឹងថាការលើកកម្ពស់កិត្តិយសរបស់ជាតិនិងបង្កើតការចាប់អារម្មណ៍ ក៏ដោយជាភាពជាជារបស់ប្រជាពលរដ្ឋជាពិសេសស្ថានភាពដោយប្រទេសកម្ពុជាដែលធ្លាប់តៃប្រវត្តិសាស្ត្រជាប្រទេសកើតសង្គ្រាមជាប្រទេសអស្ថិរភាពដែលនៅក្រៅប្រទេសភ ieck ច្រើននិយាយអំពីកម្ពុជាគឺភ្ជាប់ជាមួយនឹងសង្គ្រាមនៅវៀតណាមបើតាមការបញ្ជាក់ពីលោកសុកសុខកែនរដ្ឋមន្ត្រីក្រសួងទេសាជបានឲ្យដឹងថារយៈពេល10ខែឆ្នាំ2023នេះកម្ពុជាទទួលបានភ្នៀលទេសាជអន្តរជាតិប្រមាណ4.4លាននាក់ នឹងទេសចរជាតិប្រមាណ12.2លានបែកតាមនិនេកានីកម្ពុជារំពឹងថានឹងទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណ5.4លានអ្នកនិងទេសចរជាតិប្រមាណ15លានអ្នកនៅក្នុងឆ្នាំ2023